ហើយពូជួយប្រាប់ពីវិធីចងខ្សែ leader ឲ្យមួយផងខ្ញុំដៃថ្មីអឺនិយាយទៅហើយដែលខ្សែ leader នេះពូថាធ្លាប់ធ្វើទៅខ្លះខ្លះណាតែធ្វើរៀងយូរដែរហើយឥឡូវពូមកធ្វើមើលទៀតចាស់ហើយបងប្អូនយកខ្សែ leader នេះមកព្រោះពូអានេះមានខ្សែ leader អានេះនិយាយទៅខ្សែ N គេហៅខ្សែ N ពួកគេហៅខ្សែទឹកអីហ្នឹងហើយខ្សែគេរៀប N ទេតែវាពឿវាពឿវាមើលច្បាស់បានយកមកពូតែបើខ្សែ leader គេច្រើនគេធ្វើពឿសអញ្ចឹងវាអត់សូវច្បាស់ទេបើអានេះវាវាដូចតែគ្នាទេវាអត់មានអីខុសគ្នាទេគឺតែវាខុសតែពឿទេបងប្អូនយកមកយកមកកាច់វាអញ្ចឹងណាយកមកកាច់វាបន្តិចមកយកខ្សែ leader កាច់វាបន្តិចមកដើម្បីយើងរុំហើយបងប្អូនសោកណែខ្សែ stress នេះខ្សែ N ខ្សែ stress នេះសោកចូលពីក្រមអាហ្នឹងយកមកសោកចូលពីក្រមវិញកុំកុំសោកពីលើសោកពីលើទាញរបូតមានបងប្អូនខ្លះគាត់ថាខ្ញុំតទៅវារបូតតអត់ជឿបតតដល់ពេលទាញមកដូចពួកឯងវារបូតអឺត្រូវឲ្យរុកឲ្យដាក់ពីក្រមខ្សែនេះសោកចូលពីក្រមរែរុំទៅស្ដាមវិញរុំទៅលើចេះវិញដល់ពេលរុំយើងរុំទៅស្ដាមរុំទៅលើចេះវិញនេះបាទគឺរុំរុំទាំងរុំទាំងខ្សែទាំង3នេះរុំទាំងហើយរុំទាំងខ្សែ leader ទាំងខ្សែ stress នឹងទៅជុំគ្នាហ្នឹងរុំបើចង់បានមុខតំណវែងក៏រុំឲ្យច្រើនបងប្អូនរុំឲ្យច្រើនមុខតំណវារៀងវែងមើលទៅស្អាតម្យ៉ាងដែរបងប្អូនខ្លះក៏រុំវែងវែងឃើញមុខតំណគាត់ឡើងវែងអញ្ចឹងគាត់រុំផែខ្ទង់ណាចា40 50ជុំអីហ្នឹងតែពូរុំរុំតែ20ជុំអីនេះតែរុំស្មាតស្មាតដែរនោះអត់ដែលបានរៀបតែណាจะខ្ទង់20ជុំ25ជុំអីប៉ុណ្ណាអត់ពងនិយាយបដើរុំបដើហ្នឹងប្រហែលអីទេឥឡូវឥឡូវយើងបានណាយើងរុំទៅហើយរុំនេះសោកចូលក្នុងនេះបងសោកចូលខ្សែ leader នេះដល់ពេលសោកចូលសោកចូលពីលើខ្សែមួយនេះដែលដំបូងយើងចាក់ចូលពីក្រោមដល់ពេលយើងរួចហើយយើងរុំយើងចាក់ចូលពីលើវិញកុំចាក់ចូលពីក្រោមនេះចាក់ចូលពីលើចេះវិញចាក់គឺចាក់ខ្សែចាក់ចុងខ្សែចូលពីលើវិញអាចាក់ចូលពីលើមកជុំពីរជុំអីមកជុំពីរជុំបីជុំអីស្រេចតែបងប្អូនស្រឡាញ់ឲ្យរៀងបើថាចង់បានមុខតំណវារៀងស្អាតតិចក៏រុំវាច្រើនជុំរុំរុំទាំងអាខ្សែនេះយើងផងណាចាំមើលច្បាស់ដល់បានប៉ុណ្្នឹងបងប្អូនចាប់ខ្សែទាញមកណាពូរុំមិញណាจะចូលខ្ទង់20ជុំដែរ20ជុំពូប្រើប៉ុណ្្នឹងដែរពូប្រើហ្នឹងពូរុំ20ជុំដែរបានមកអញ្ចឹងហើយទាញមកបងប្អូនទាញមកតែគ្រាន់ថាតំណមិនសូវស្អាតទេពូរុំទាំងខ្លីបើរុំឲ្យវែងតិចបើរុំឲ្យច្រើនតិចអាចតំណមុខតំណវាធ្លាក់មកដល់នេះវែងមើលទៅស្អាតជាងតែនេះពូធ្វើឲ្យហារូបធ្វើឲ្យមើលហារូបអានេះគឺកាន់តែទាញកាន់តែរឹតណាពូអស់នឹងអរគុណច្រើន។